បាទជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានវីដេអូខ្លីមួយទៀតហើយដែល review អំពីរថយន្ត Pro នេះដដែលគេអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់ចែករំលែកអំពីរបៀបមើលឡានច្រាស់អញ្ចឹងខ្ញុំជំរាបជូនបងប្អូនថារថយន្ត Pro គឺជារថយន្តមួយពេញនិយមប្រើបំផុតនៅក្នុងសម័យកាលនេះដោយសារវា hybrid គឺវា sale សាំងបានច្រើនបងប្អូនអត់មានក្តីកង្វល់រឿងថាសាំងឡើងថ្លៃណាទេអត់ទេអ្នកជិះរថយន្ត Pro គឺអត់ខ្វល់ទេហើយបន្តមកទៀតគឺជិះរថយន្ត Pro បងប្អូនហ្នឹងថាវា Hybrid ចឹងគឺវាអគុយពាក់កណ្ដាលវាសាំងពាក់កណ្ដាលបងប្អូនប៉ះសិនបើជិះឡានសាំងដូចជា Balen Highlander 330ហើយជាមួយ Pro គឺក្នុងមួយសប្តាហ៍បងប្អូន save លុយពីសាំងប្រហែលជាមួយមានណា10ដុល្លារក្នុងមួយសប្តាហ៍គេហើយព្រោះបងប្អូនទៅដបកូនឬក៏ទៅធ្វើការឬក៏ឈប់ទិញអ្វីវ៉ាន់អីមួយចំនួនពេលខ្លះត្រឹមកន្លះម៉ោងអីសុំទោសបងប្អូនអត់ប្រឡត់ទេតែសាកបងប្អូនជិះរថយន្ត Balen ជិះ330ជិះ Highlander មើលម៉ាស៊ីនមើលបើឆេះកន្លះម៉ោងមានណា20ដុល្លារហ្នឹងចង់ដាច់ប៉ាត់ឡើយទៅមិនស្រួលហ្នឹងគេអញ្ចឹងគឺអត់សូវហ៊ានទេអញ្ចឹងព្រោះគឺពេញនិយមពេញនិយមប៉ុន្តែក៏សម្បូរទៅដោយបញ្ហាដែរអញ្ចឹងបងប្អូនមកតាមដានជាមួយខ្ញុំព្រោះក៏ជារថយន្តមួយគ្រឿងសម្បូរទៅដោយរថយន្តច្រាស់ដែរហើយមានអ្នកខ្លះគឺអត់ចេះអត់ចេះទេអូខេប៉ុន្តែធ្វើជាចេះអ្នកខ្លះចេះហើយធ្វើជាមិនចេះអញ្ចឹងគឺពិបាកបងប្អូនអាចមានសពគ្រប់អូខេអញ្ចឹងឥឡូវខ្ញុំមកចែករំលែកមើលឡានច្រាស់នឹងមើលម៉េចមើលអាឡានអត់ច្រាស់នឹងម៉េចអញ្ចឹងខ្ញុំបានប្រហោះច្រើនដែរនៅក្នុង page ខ្ញុំបងប្អូនមើលទៅអញ្ចឹងច្រាស់ម៉េចហើយសាច់ដាច់មិនច្រាស់នឹងម៉េចអូខេរបៀបមើលច្រាស់រថយន្តព្រុសហ្នឹងក៏ខ្ញុំចែកម្លេចច្រើនប៉ុន្តែថ្ងៃនេះគឺខ្ញុំ review ពីរថយន្តព្រុសមួយគ្រឿងនេះឲ្យខ្ទេចតែម្ដងគឺរថយន្តព្រុសមួយគ្រឿងនេះគឺ08 full option ពេញខ្ញុំទៅតែកាត់បានបងប្អូនផៃជីមិនយូរទេបងប្អូនកញ្ចក់មិនគឺនៅស៊ីននឹងអស់ថ្មីខ្លាំងណាស់ទៅរថយន្តមួយគ្រឿងនេះទៅអញ្ចឹងគឺតម្លៃគឺអាចចែកគ្នាបានហើយមុនហ្នឹងខ្ញុំបានបង្រៀនមើលបូមទឹកខ្ញុំបានបង្រៀនមើល ABS មើលទឹកថ្នាំហើយដល់នេះដល់វគ្គមើលមានសាច់ដែកបន្ទាប់មកទៀតអាចមើលរឿងម៉ាស៊ីនជាមួយខ្ញុំមកបន្តិចក៏បានដែរគេហើយប្រអប់លេខគេជាងបងប្អូនចង់ដឹងឥឡូវសាច់ដែករថយន្ត Pro អញ្ចឹងក្នុងការមើលរថយន្តខ្ញុំតែងតែជំរាបជូនថារបៀបមើលរថយន្តច្រាស់បងប្អូនបាច់ទៅហត់កន្លែងណាមុនទេជាទូទៅគឺក្លុកក្លៀតកន្លែងនេះដោយសារបងប្អូនមើលដីមុនគេហ្នឹងណាអញ្ចឹងបើសិនបើឡានច្រាស់គឺវាស៊ីអាហ្នឹងមុនគេបំផុតតែម្ដងបងប្អូនទៅអញ្ចឹងគឺបត់ពិសោធន៍ខ្ញុំផ្ទាល់ហើយប៉ះតែកម៉ាច្រាស់ជាងគឺអត់ទេឡានច្រាស់ឥឡូវពុកម៉ែបងប្អូនមិនជឿសាក់ទៅគឺអាកន្លែងហ្នឹងគឺមុនគេព្រោះកន្លែងហ្នឹងវាជាប់ដីមុនគេហើយកន្លែងហ្នឹងគឺសាច់ដែកស្ដើងអូខេជាងបងប្អូនមើលទៀតសាច់ដែកបងប្អូនមើលអានេះសិតតកាវិញមួយនេះជាងបងប្អូនមើលជាងមិនសិនថាអ្នកខ្លះគាត់ឲ្យគេបើហៅថ្នាំខ្មៅដោយសារតែរឿងឡានគេលាងបាត់លាងម៉ាស៊ីនថាឡានចាស់ឲ្យបងប្អូនអត់ចេះមើលសាច់ដែកអត់ចេះមើលអីជាងអានេះខ្ញុំមិនដឹងថាមើលមកជានេះអានេះដែកសុទ្ធតែបងប្អូនណែបើច្រាស់វិញគឺត្រូវខ្ទេចវិញទេអូខេបន្តមកបងប្អូនមើលអាកន្លែងដួយកន្លែងអីហ្នឹងអាហ្នឹងសិតតែកន្លែងចំណុចសំខាន់មកវាហើយទៅបងប្អូនមើលនេះចឹងមើលមកបើសិនបងប្អូនឃើញពុកឃើញអីមកបញ្ជាក់ថាឡានហ្នឹងគឺច្រាស់ហើយចឹងវិធីសាស្ត្រនៃការមើលឡានច្រាស់អត់ត្រូវមើលអីច្រើនទេមើលដៃជើងមើលស៊ីម៉ាំងវាអីអស់ហ្នឹងនេះបងប្អូនមើលអូខេបន្តមកបងប្អូនមើលបាតវាទៀតអូខេចឹងមើលក្លុកក្លៀតក្លុកក្លៀតហ្នឹងគឺឡានច្រាស់ហ្នឹងគឺស្រួលណាស់អូខេចឹងបាតអីហ្នឹងសត្វដែកហ្នឹងឯងបងប្អូនមើលនេះដែកទាំងអស់គ្នាទេបងប្អូនឃើញពុកឃើញប៉ោងមកហើយ
ចឹងខ្ញុំបញ្ជាក់ជូនបងប្អូនថារត់រត់ឲ្យឆ្ងាយបន្តិចដោយសារឡានច្រេះខ្ញុំជម្រាបជូនបងប្អូននេះថាដូចអ្នកជំងឺមហារីកអញ្ចឹងចឹងបងប្អូនធ្វើមិនក៏មិនបាត់ដែរទៅចឹងគឺវានឹងឡើងវិញហើយចឹងសម្រាប់មើលរថយន្តច្រេះគឺបងប្អូនសំខាន់មើលតែក្លុកក្លៀតក្លុកក្លៀតនេះដៃស្ដាងស្ដាងហ្នឹងតែច្រេះគឺអស់ហើយទៅអស់ហ្នឹងហើយដូចព្រឹកមិញអីមានបងប្រុសម្នាក់មកមើលឡានខ្ញុំថាច្រេះខ្ញុំមានអារម្មណ៍ថាខ្ញុំអ្នករីវ្យូឡានខ្ញុំអ្នកបង្រៀនមើលច្រេះមើលអីបងប្អូនមើលសាច់ដែកអញ្ចេះមិនហើយបងប្អូនថាឡានច្រេះមិនទៅបងប្អូនទៅអូខេអញ្ចឹងអត់ទេអញ្ចឹងឡានច្រេះអញ្ចឹងគឺបងប្អូនត្រូវមើលច្បាស់អញ្ចឹងឡានច្រេះហើយបងប្អូនមើលលេងបោមិនមែនបងប្អូនមែនឡានសាច់ដែកអញ្ចេះហើយគាត់ថាច្រេះខ្ញុំថាគាត់សំជូបរូបដែលខ្ញុំបង្ហោះក្រោយអញ្ចឹងអ្នកពូកែមើលឡានហ្នឹងសំតែជូបអាវីដេអូឬក៏អារូបភាពដែលខ្ញុំបង្ហោះជូនទៅក្រោយហ្នឹងឥឡូវបងប្អូនមើលមើលអា 400H ខ្ញុំនេះឲ្យថាច្រេះអញ្ចឹងសំតែបិទទ្វារដាក់ពីដៃអីបងប្អូនទៅអូខេឥឡូវបងប្អូនមើលតួធ្នឹមមើលអីមើលឲ្យយើងថាច្រេះឥឡូវថាច្រេះធ្វើម៉េចបងប្អូនទៅហើយអានេះអីឃើញគេបាញ់ខ្មៅមានឯកន្លែងបោកពូកលៀងម៉ាស៊ីនលៀងបាតគឺគេបាញ់ហើយអស់នឹងអីហ៎អញ្ចឹងដើរសួរទៅគឺគេកិច្ចបំផុតទេគេប្រហើឲ្យហើយបន្តែសាច់ដែកគេអត់មានមកប្រហើលើសាច់ដែកមិនទេបងប្អូនមើលថ្មីចាស់ហើយបន្តមកថាច្រាស់ហើយខ្ញុំຕົកចិត្តមិនបានបងប្អូនទៅអូខេខ្ញុំខំរីវ្យូជាច្រើនឃ្លីបបងប្អូនមើលនេះសាច់ដែកអញ្ចឹងមិនហើយបន្តមកគាត់ថាច្រាស់អីហើយឥឡូវបងប្អូនមើលឃើញកន្លែងណាថាឡាននឹងច្រាស់ទៅហើយអាដៃជើងហ្នឹងគឺបងប្អូនមើលសាច់ដែកថ្មីចាស់ហ្នឹងទោះបីជាគេបើហៅថ្នាំតិចតួចតែឡានគេថ្មីចេះហ្នឹងហើយអត់ចេះមើលមកថាច្រេះអញ្ចឹងខ្ញុំហ៊ូសចិត្តតែម្ដងឥឡូវបងប្អូនមើលកន្លែងនេះមិនទៀតឡានច្រេះគឺកន្លែងអស់ហ្នឹងគឺកន្លែងសំខាន់ណាស់បងប្អូនជាប់ដៃហើយសាច់ដៃទៅឃើញទេហើយឡានបែបនេះបងប្អូនណាអ្នកលក់ឡានជួយខមមិនមកច្រេះអត់បើច្រេះគ្រូខាន់យើងធ្វើណាឡានមានឡើងហ្នឹងក្នុងហ្នឹង5គ្រឿងបងប្អូនឲ្យទឹកអស់ហ្មងបាទ 400H មកគ្រឿងនឹងច្រេះខ្ញុំឲ្យទាំងអស់តែម្ដងទៅហាវអញ្ជើញអ្នកជំនាញមកអញ្ជើញអ្នកខ្លាំងមកខ្ញុំឲ្យទាំងអស់អញ្ចឹងបងប្អូនរបៀបមើលឡានច្រេះគឺមើលក្លុកក្លៀតអស់ហ្នឹងហើយបើយើងអត់ចេះទេយើងធ្វើចេះខ្មាស់គេបងប្អូនទៅអញ្ចឹងយើងឬក៏កុំមាត់អីអញ្ចឹងយើងត្រូវស្ដាប់ឲ្យច្រើនមើលឲ្យច្រើនរៀនឲ្យច្រើនហើយចាំបញ្ចេញវោហារស័ព្ទអញ្ចឹងគេអញ្ចឹងគឺខ្មាស់គេទៅគេចឹងពី pick my family 88លោកយុនឬក៏លោកគូខានធឿនផ្ទាល់អត់ទេបងប្អូនឡានច្រាស់គឺខ្ញុំធ្លាប់ជំរាបជូនបងប្អូនថាវាដូចតែអ្នកជំងឺមហារីកចឹងបងប្អូនទៅចឹងអ្នកជំងឺមហារីកមើលមិនជាទេឥឡូវដូចជាប្រុសអីបងប្អូនរបៀបមើលឡានច្រាស់គុំភ្លេចក្លុកក្លៀតទេសាច់ដែកស្ដើងស្ដើងហ្នឹងទៅឯងចឹងគឺវានឹងស៊ីអស់ហ្នឹងឯងបើឡានច្រាស់បងប្អូនមើលទៅតែឃើញឡើងអស់ហ្នឹងខ្ញុំប្រាប់ថាបងប្អូនរត់3ស្រែហើយទៅរត់ឲ្យលឿនបន្តិចទៅអញ្ចឹងគឺមើលឡានច្រេះបងប្អូនត្រូវមើលក្លុកក្លៀតសាច់ដែកស្ដើងស្ដើងអញ្ចឹងរបៀបមើលឡានច្រេះតែឡើយបងប្អូនមើលអាព្រុសនេះអីបើថាច្រេះទៀតអញ្ចឹងគ្រូខាន់នឹងធានគឺឲ្យទាំងអស់ហ្មងពីព្រុសខ្ញុំធ្វើវីដេអូច្រើនណាស់ហើយលក់ឡានក៏មិនទៅតែមួយឆ្នាំណាស់លក់ឡានច្រើនឆ្នាំមែនតើបងប្អូនទៅហើយអញ្ចឹងគឺអត់ទេគាត់ថាមកធ្វើច្រេះហ្នឹងអញ្ចឹងគឺមានសំតបិទទ្វារមិនហ្នឹងបងប្អូនទៅអូខេអរគុណច្រើនអូខេជម្រាបលាបាទជួបគ្នាក្នុងវីដេអូថ្មីបន្តទៀតអរគុណជម្រាបលា